ទី1គឺថ្ងៃសោមេបណ្ឌិតពោធិសានពិនមានរិនបវោចាំដានតទួលប្រពន្ធជាកលោកធៀបញាប់ញ័រសតោពេក្រៃ ទី2គឺថ្ងៃសាក្ល័យប្រសូនអងចារោសំពោប្រឹងប្រៃកំណើចុងក្រោយចប់ដោយអត្តន័យ ទី3គឺថ្ងៃអង្គថ្ងៃនិព្វានថ្ងៃព្រះត្រង់ញាណមានពុនអវ៉ានបច្ចមវិជ្ជាតកំប្រមាណអវ៉ាទពីសិនថ្ងៃជាគ្រូ6គឺថ្ងៃប្រឡាយព្រះធានចេតិយលោកនេនទានមិនយោព្រះទេតាំងអង្គហមកុលពោតេជោរំលាយរំលំពុទ្ធសាសន៍ 5គឺថ្ងៃចោចជ័យពុទ្ធិក្រុងព្រះភិក្ខុវិជ្ជាមានបានត្រង់នាំមកនៅសង្ឃវិស័យខ្លាំងណាស់ព្រមអង្គត្រង់ត្រាំងព្រះធម៌ទេសនាវិសាខនមៃថ្ងៃប្រប៉ៃប៉ិនយើងខ្ញុំមានចិត្តនឹងខាងជ្រះក្លាវន្ទាសំពះអង្គព្រះសាសនាសោតធម៌ថ្លៃកែបូជាប្រទីប